ឯងមួយថ្ងៃទីមួយថ្ងៃអ្នកណាចូលទៅដឹងខ្ញុំនឹងហ៎អត់លដាក់អរឹងទៅដឹងវាទៅដឹងហើយសំខាន់វាអត់លុយអីរលុយយូរណាស់ហើយនេះចាក់អត់រហូតបើអានោះបានសាញ់វាមិនបានទេសាញ់តិចហ្នឹងហ៎ទោះបងរលុយបានមែនឯងឲ្យអត់តែគាត់មកឲ្យអាឲ្យចូលស្អីទៅដឹងតាំងពីនេះនេះទេណយម៉ែឯងមកក្រក់ចិត្តក្រក់ទៀតមានអីទៀតអូមានច្រើនណាស់បងអូកុំស្ញោកុំអីបងមានប្រជិកងាយឯងតោះនិយាយដល់ម៉ែឯងតោះនិយាយអូអូកុំហាមកុំអីម៉ែឯងមានឃើញតលុយឯងចង់ការវិញជក់ឈាមគេរឿងអីថាមានម៉ៃខ្មែរជាសួរអាឡាម៉ៃខ្មែរហេងគ្រូសាក្រអិលហាមមកស្លាញ់កូនអញក្រស្លាញ់បានមិញក្រមិនឯងស្លាញ់ណាខ្ញុំឯងស្លាញ់តើតមកបបេះជ្រឹកចឹងចឹងចង់ធ្វើកុំភាសាអញចាំតខ្មោចចិត្តគិនមិនសៅសិនទៅចាំមកទៅដឹងអញឲ្យហេងនោះក៏ចឹងដែរហិចមករកគេដល់ផ្ទះមិនហាញណាម៉ៃគេទៅដឹងញឹមដល់ផ្ទះតើអើមិញគេដឹកមកឥឡូវដល់ផ្ទះវិញភ្លាមហើយជំរឿអញត្រូវរឿងម៉ៃដល់ផ្ទះក្រអិលហាមស្លាញ់កូនអញបានទីតាណាដល់មកបាយទឹកអីមិនឃើញវាអញ្ចឹងបាត់វាតាំងពីព្រឹកហ្នឹងដឹងវាតាណាទេវាបាត់តាណាទេវាទីញ៉ែកូនខ្ញុំកូនខ្ញុំបានមិនញ៉ៃវាផងវាទីញ៉ែតែម្នាក់ឯងកុហកម៉ែញ៉ៃគ្នាទៅវិញទៅមកតាមិនស្ងៀមណូវាមិនដែលមនុស្សញ៉ៃគ្នាម្នាក់ឯងកើតកម្មកើតអត់ហ៎ខ្ញុំដឹងឯងតែខ្ញុំប្រាប់ពីអ្នកប្រៃប៉ុនឯងឲ្យចេះបដៅកូនផងកុំឲ្យទីញ៉ៃកូនខ្ញុំគូសាក្រអិលហាមទូញ៉ែបានខ្ញុំឲ្យទេក្រញ៉ៃគ្នាមានអីខុសច្បាប់អ្នកហើយមានច្បាប់វិញណាថាអ្នកក្រញ៉ៃអ្នកមានបានខ្ញុំខំហាមវាដែរទៅមានស្ដាប់ផងខ្ញុំធ្វើម៉េចអូនខ្ញុំមិនតង់ក្មុំណាប្រយ័ត្នខ្ញុំប្តឹងណា35ហាមតង់ក្មុំទៀតម៉ែអាយុម៉ាក់ដល់ក្មុំ60ដល់ក្មួយបានក្មុំ60ខ្ញុំក្មុំខ្ញុំងប់អត់ទេមីងដឹងអីសួរម៉ែឯងមើលបានឈុំយាយកូនខ្ញុំអាយុម៉ានក្មុំក៏ក្មុំទៅស្អីលើខ្ញុំបន្តែខ្ញុំមកហាមពីអ្នកប្តីប្រពន្ធឯងម្ដងទៀតកុំឲ្យកូនណាតែញ៉ាយកូនខ្ញុំខ្ញុំស្អប់ណាពូលហាមហាមដូចកូនណាឯងអ្នកអើយខ្ញុំលហាមមែនតែខ្ញុំមិនចិត្តអក្រក់ដូចអ្នកខ្លះទេមានមានដូចអ្នកឯងចឹងណាគួរណាទៅយកលុយនឹងជួយមន្ទីរពេទ្យគុំតែបុផានឹងមកដូចកុមារកំព្រាចឹងចឹងបានបនឲ្យជួយដល់ប្រទេសជាតិចឹងទៀតមែនហ្នឹងអ្នកឯងមានចឹងខំធ្វើបនទៅជាក្រោយមានចំណងទៀតបើខ្ញុំដូចអ្នកឯងវិញណាមិនដឹងធ្វើបនមិនទេធ្វើបនដល់ធ្វើបនកុំឲ្យធ្វើបនយកទៅមុខកុំមកចេះបដៅរស់ស៊ីឲ្យទំនៀងខ្លួនឯងសិនទៅតែហាមហាមចង់សុំមកចង់បដៅហើយប្រាប់ដាក់ទីស្អីគេនៅផងកុំឲ្យតាក់ទោសជាមួយកូនខ្ញុំទៀតអ្នកអើយមនុស្សហត់គេមិនអើមើងងាយមនុស្សហេគេមិនទាន់ងាប់ទេកុំឲ្យមើងងាយគេណូមិញនិយាយត្រូវថ្ងៃនេះមានថ្ងៃស្អែកក្រក៏ថាបានថ្ងៃនេះក្រថ្ងៃស្អែកមានក៏ថាបានអាណាមិញក្រយើងដឹងឯងតែដឹងតែយើងមានហើយហើយចាំទុកពីអ្នកប្តីប្រពន្ធក្នុងខួរក្រតាមយើងមិនទាន់ទេយើងភ័យខ្លាចតែមានទេយើងទៅហើយមីងបញ្ញាទៅមីងភាសាបាយសិនមីងស្អីអាណាស៊ីជាមួយណាអាណាជួយជាមួយណាអាក្មេងនេះឈប់ហៅឯងក្រោយយកឯងប្តឹងឯងអឺបាត់ត្រាទីរ៉េទៀតខាងស្រីខាងដៃណាតែខ្លួនបានហ្មងផ្ទះញ៉ៃញ៉ៃមានលុយច្រើនយ៉ាងគូណាតបរិចាទៅម្ដងកុំមកព្រៀងខ្លះទៅកុំឲ្យទុកលុយចោលហ្នឹង
យពេលអ្នកមានរឿងអីបានតោងជាងចឹងហ៎ម៉ានថ្ងៃមុនព្រឹងជាផ្ទះអត់អីលីងហើយអូអញ្ចឹងញ៉ាំបាយញ៉ាំទឹកឯណានេះហ៎នៅទេមិនតាមអត់អីបន្តិចទេយើងឡើងមកមានតែបហកទេអ្នកឯងញ៉ាំតើដល់អត់រឿងអីធ្វើមិនចេះអាស្រ័យនេះជួយជួយផកនេះគេដាក់ចេះឆ្ងាញ់ណាស់អ្នកឯងចេះសួរមិនសំណងមីងមកជាកម្មសៅវិញណាកូនមីងឯងបានញុំណាអីណានេះមីងជាកម្មសៅមែនអញ្ចឹងមកថាមនុស្សគេមកឲ្យមើងញីមនុស្សឯង